ACU សម្រាប់ខត់ខ្លួនប្រធានផ្សារទូពងរនិងមនុស្ស3នាក់ទៀតបញ្ជូនទៅតុលាការពាក់ព័ន្ធការដើរប្រមូលចំណូលមិនមែនសារពើពន្ធដោយមិនទទួលបានសិទ្ធិពីរដ្ឋអង្គភាពប្រឆាំងអំពើពុករលួយ ACU នៅល្ងាចថ្ងៃទី20ខែឧសភាឆ្នាំ2025នេះបានបញ្ជូនស្ត្រីប្រធានផ្សារទូពងរនិងមនុស្ស3នាក់ទៀតទៅកាន់សាលាដំបងរាជធានីភ្នំពេញក្រោយឃាត់ខ្លួនពាក់ព័ន្ធការដើរប្រមូលលុយពីក្រុមអាជីវករលក់ដូរតាមដងផ្លូវដែលជាការដើរប្រមូលចំណូលមិនមែនសារពើពន្ធដោយមិនទទួលបានសិទ្ធិពីរដ្ឋលោកសយច័ន្ទវិចិត្រអ្នកនាំពាក្យអង្គភាពប្រឆាំងអំពើពុករលួយបានប្រាប់បណ្ដាញសារព័ត៌មាននៅយប់ថ្ងៃទី20ខែឧសភាឆ្នាំ2025នេះថាករណីសន្តិសុខផ្សារទូពងរដើរប្រមូលលុយពីក្រុមអាជីវករលក់ដូរតាមដងផ្លូវត្រូវបានគេចុះផ្សាយដ៏ច្រើនសន្ធឹកសន្ធាប់តាមបណ្ដាញសង្គមដែលសកម្មភាពរបស់ក្រុមសន្តិសុខនេះធ្វើឡើងតាមបញ្ជារបស់ប្តីប្រពន្ធប្រធានផ្សារលោកសយច័ន្ទវិចិត្របានបញ្ជាក់ថាជនសង្ស័យទាំង4នាក់រួមមានទី1ឈ្មោះណៃដាណែតភេទស្រីអាយុ39ឆ្នាំមុខរបរប្រធានផ្សារទូពងរទី2ឈ្មោះប៊ុនសិនភេទប្រុសអាយុ34ឆ្នាំមុខរបរជាងថតវីដេអូទី3ឈ្មោះមីសាផាតភេទប្រុសអាយុ41ឆ្នាំមុខរបរសន្តិសុខផ្សារទូពងរនិងទី4ឈ្មោះសាម៉ាក់ឆានភេទប្រុសអាយុ42ឆ្នាំមុខរបរសន្តិសុខផ្សារទូពងរបើតាមអ្នកនាំពាក្យអង្គភាពប្រឆាំងអំពើពុករលួយជនសង្ស័យទាំង4នេះជាប់សង្ស័យអំពីអំពើពុករលួយក្នុងបទល្មើសប្រមូលចំណូលមិនមែនសារពើពន្ធដោយមិនទទួលបានសិទ្ធិពីរដ្ឋមាត្រាលេខ89និងមាត្រាលេខ97នៃច្បាប់ស្តីពីការគ្រប់គ្រងចំណូលមិនមែនសារពើពន្ធនិងការសំគំនិតតាមមាត្រាលេខ29នៃក្រមព្រហ្មទណ្ឌក្រោយបញ្ចប់ការសួរនាំមន្ត្រីនគរបាលយុត្តិធម៌នៃអង្គភាពប្រឆាំងអំពើពុករលួយបានសម្រេចឃាត់ខ្លួនបុគ្គលទាំង4នេះនៅវេលាម៉ោង 16:10 នាទីថ្ងៃទី18ខែឧសភាឆ្នាំ2025ហើយបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញនាល្ងាចថ្ងៃទី20ខែឧសភាឆ្នាំ2025នេះតែម្ដង